សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូខ្ញុំបាទវិចរិនទាំងអស់គ្នាជាទីមេត្រីបាទនេះគឺទិដ្ឋភាពនៅផ្ទះបងប្អូនលោកពូបាទសំណាងទីដែលនៅសហរដ្ឋអាមេរិកដែលខ្ញុំបានទៅស្វែងរកឃើញហើយឥឡូវខ្ញុំបានថតទិដ្ឋភាពចែកជូនដល់លោកពូក៏ដូចជាបងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពនៅបាទផ្ទះបងប្អូនរបស់លោកពូសំណាងទីដែលរស់នៅសហរដ្ឋអាមេរិកដែលផ្ទះនេះគឺផ្ទះអ្នកមីងបាទផាណៅបាទផាណៅក្នុងកូនផ្ទះធំនោះផ្ទះកូនមកគាត់ហើយផ្ទះមួយទៀតគឺផ្ទះលោកពូមួយទៀតបាទបងប្អូនរបស់លោកពូណែហើយនេះខ្ញុំមកថតទិដ្ឋភាពចែកជូនដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាពីទេសភាពនៅតំបន់នេះហើយតំបន់ដែលខ្ញុំកំពុងតែថតបង្ហាញនេះគឺនៅខាងភូមិព្រះពលាឃុំរូងជ្រៃស្រុកថ្មកូនខេត្តបាត់ដំបងខ្ញុំធ្លាប់បានថតជាច្រើនវីដេអូផងដែរចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាតែនៅក្នុងវីដេអូនេះមករដូវនេះគឺដូវភ្លៀងធ្លាក់មកជាងទេសភាពគឺរៀងស្រស់ស្អាតជាងមុនណាស់បងប្អូនហើយក៏ខ្ញុំថតនេះរៀងទៀបទៀបឲ្យលោកពូបាទសំណាងទីបានទស្សនាពីទិដ្ឋភាពនៅផ្ទះរបស់បាទបងប្អូនរបស់លោកពូសិននេះផ្ទះនេះផ្ទះរបស់លោកពូដែលដើរនិយាយជាមួយខ្ញុំហ្នឹងបាទថតពីលើអាកាសចែកជូនដល់បាទលោកពូទស្សនាដូចជាបងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាហើយបងប្អូនដែលមាននៅក្រៅប្រទេសដែលមានបងប្អូននៅខាងភូមិព្រះពលាឃុំរូងជ្រៃស្រុកថ្មកូលខេត្តបាត់ដំបងនេះចូលទស្សនាវីដេអូនេះនឹងឃើញទេសភាពដ៏ស្រស់ស្អាតនៅតំបន់នេះហើយនឹងឃើញផ្ទះដំបូលផ្ទះបងប្អូនបាទរបស់បងប្អូនដែរបាទឥឡូវទស្សនាទេសភាពដែលខ្ញុំថតបង្ហាញនេះគឺនៅថ្ងៃទី4បងប្អូនខែមិថុនាឆ្នាំ2024ខ្ញុំថតទេសភាពផ្ទះរបស់បងប្អូនលោកពូសិនបន្តមកខ្ញុំនឹងថតទិដ្ឋភាពក្នុងភូមិសាស្ត្រនេះទាំងស្រុងតែម្ដងចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាបាទបាទហើយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬខុសឆ្គងឬខ្វះឬនៅខុសអក្ខរាវិរុទ្ធណាមួយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរបាទឥឡូវខ្ញុំជាត្រូនយឺតៗបាទដើម្បីឲ្យបងប្អូនយើងបានទស្សនាពីទិដ្ឋភាពនៅតំបន់នេះសិនហើយនេះគឺផ្ទះរបស់ក្មួយបាទអបអូនបងប្អូនលោកពូបាទសំណាងទីបាទឥឡូវខ្ញុំបោះត្រូនប៉តជំវិញផ្ទះសិនបន្ទាប់មកខ្ញុំនឹងថតភូមិចែកជូនដល់លោកពូក៏ដូចជាបងប្អូនទាំងអស់គ្នាបានទស្សនាហើយបាទរកាធ្វើដំណើររបស់ខ្ញុំក្នុងថ្ងៃនេះគឺលោកពូសំណាងទីក៏ជួយចាញ់ទាំងអស់បាទគាត់ចំណាយគាត់បាទចំណាយថវិកាសម្រាប់ឲ្យខ្ញុំទៅប្រដិទ្ធយកទិដ្ឋភាពបាទនៅក្នុងថ្ងៃនេះចែកជូនបងប្អូនទាំងអស់គ្នាទស្សនាផងដែរបាទខ្ញុំហើយធ្វើដំណើរមកតែម្នាក់ឯងទេបាទគឺដោយរថយន្តនោះបងប្អូនឡានជប់ខាងមុខនោះបាទឥឡូវខ្ញុំមកវល់ត្រូនប៉តជំនវិញទៀតសិនបន្តមកខ្ញុំនឹងថតត្រូនបាទទេសភាពនៅខាងភូមិសាស្ត្រនេះចែកជូនដល់ពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាដែរបាទឥឡូវខ្ញុំជាត្រូនយឺតៗទេដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាបានទស្សនាហើយមិនឃើញមេឃនៅទីតាំងនេះក៏មានភ្លៀងធ្លាក់គួរសមដែរពួកខ្ញុំក្នុងបន្លាយមានទឹកមួយមួយដែរបាទទឹករាក់រាក់ទេអត់ត្រូវអត់សូវជ្រៅទេបងប្អូនអញ្ចឹងយើងបោះត្រូនឡើងហើយបងប្អូនបាទឡើងខ្ពស់ទៅខ្ពស់ទៅហើយវីដេអូនេះខ្ញុំថតរៀងខ្ពស់បន្តិចដោយសារខ្ញុំថតនឹងដើម្បីចាប់ដិតយកទស្សនភាពក្នុងភូមិសាស្ត្រនេះទាំងមូលចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាឲ្យបានឃើញភូមិទាំងមូលតែម្ដងភូមិនេះមិនមែនតូចទេបងប្អូនធំដែរបាទធំហើយមានបងប្អូនយើងរស់នៅច្រើនគួរសមហើយនោះគឺផ្លូវដែលខ្ញុំធ្វើដំណើរមកចូលតែគាត់ហ្នឹងបាទឡានឡាននោះតែខ្ញុំបាត់មកខាងឆ្វេងខ្ញុំធ្វើដំណើរមកខាងបឹងព្រីងបាត់មកខាងឆ្វេងអញ្ចឹងបងប្អូនបានទស្សនាវីដេអូមុនខ្ញុំជីតាមក្រោមបាទជីថតតាមក្រោមបងប្អូនទាំងអស់គ្នាទស្សនាតាំងពីអូប្រាសាទរហូតមកដល់ភូមិព្រះពលានេះ
ទេសភាពតាមផ្លូវហ្នឹងបងប្អូនខ្ញុំបានទៅចូលដកលុយដកអីដែលលពូផ្ញើមកខ្ញុំដកចេញពីទូភ្លាមគឺមកភ្លាមតែម្ដងបាទអត់ចាំយូរទេហើយក្នុងបន្លាយឃើញមានទឹកបងប្អូនក្នុងបន្លាយឃើញមានទឹកច្រើនគូសំដែរកន្លែងនេះពាក់កណ្ដាលបន្លាយតើហើយអត់ហ៊ានសំណង់ទេហើយនោះមានធូទៅខាងនោះព្រោះទឹកនេះប្រហែលជាទឹកទឹកប្រស្រកដែរបងប្អូនឃើញនៅខាងបវលក៏មាននៅខាងនេះក៏មានមកលោកខ្ញុំជាត្រូនប្រាត់យកក្នុងភូមិនេះចែកជូនបងប្អូនទាំងអស់គ្នាទស្សនាសិនហើយភូមិនេះគឺភូមិព្រះពលាឃុំរូងជ្រៃស្រុកថ្មកូលខេត្តបាត់ដំបងខ្ញុំជាត្រូនបាទចូលមកក្នុងបាទភូមិរៀងជ្រៅក្រោះនេះបងប្អូនអញ្ចឹងនៅក្នុងភូមិនេះគឺមានផ្លូវបាទឆ្វាយឆ្វាត់ទៅមកទៅមកដែរបងប្អូនបាទយើងចូលទៅក្នុងហ្នឹងមានផ្លូវកាច់តណេះកាច់តណោះបាទយើងអត់ស្គាល់អាចវង្វេងដែរតែតាមភូមិនេះមិនមែនតូចទេហើយមានផ្លូវឆ្វាយឆ្វាត់ស្រាប់ផ្លូវគ្រោះក្រហមនេះបងប្អូនអញ្ចឹងខ្ញុំឮដំណឹងថាគេនឹងចាក់កស៊ូបាទចាក់កស៊ូពីខាងបឹងព្រីងមកបាទពីខាងបឹងព្រីងរហូតដល់គេធ្វើថាដល់លវីបងប្អូនដល់លវីគេនឹងចាក់កស៊ូបងប្អូនខ្ញុំឮតែគេថាផ្លូវនឹងតិចស្រួលអញ្ចឹងបាទហើយគេថាខែ7នឹងចង់មកធ្វើហ្នឹងបងប្អូនអញ្ចឹងខែនេះខែ6ហើយជាមួយថាតើធ្វើបាទផ្លូវនឹងដឹងថាជីស្រួលបងប្អូនចាប់ពីលវីកស៊ូមកដល់បាទភូមិនេះតែម្ដងបាទឥឡូវនេះខ្ញុំមកវល់ត្រូនថតទៅខ្ពស់សិនបងប្អូនឃើញនេះគឺទិដ្ឋភាពក្នុងភូមិទាំងមូលតែម្ដងហើយគឺវត្តព្រះពលាអញ្ចឹងបងប្អូនធ្លាប់ទស្សនាវីដេអូខ្ញុំច្រើនហើយអំពីភូមិព្រះពលានេះអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំថតចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាទៀតបងប្អូនខ្លះក៏បានទស្សនាបងប្អូនខ្លះក៏បានចាប់អារម្មណ៍ក៏បានចាប់អារម្មណ៍មើលក៏ដឹងថាភូមិណាភូមិណីដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមថតបង្ហាញសារជាថ្មីម្ដងទៀតចែកជូនដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាអំពីទេសភាពនៅខាងភូមិព្រះពលាឃុំរូងជ្រៃស្រុកថ្មកូលខេត្តបាត់ដំបងនៅនេះខ្ញុំមកវល់ត្រូនព័ទ្ធជុំវិញភូមិសិនបងប្អូនឃើញភូមិធំមែនទែនបាទThank you.
ភៀសត្រូននេះគឺទៅខាងចុងភូមិបងប្អូនខាងមុនគឺចុងភូមិបងប្អូនបាទគឺចុងភូមិលោកខ្ញុំភៀសត្រូននឹងមកខ្ញុំវីដេអូខ្ញុំអត់សូវជាអធិប្បាយច្បាស់ទេបងប្អូនដោយសារខ្ញុំធ្លាប់ថតច្រើនដងបងប្អូនចឹងខ្ញុំក៏បង្ហាញរូបភាពឲ្យបងប្អូនដឹងថាទីតាំងនេះគឺនៅខាងភូមិព្រះពន្លីឃុំរូងជ្រៃស្រុកថ្មកូលខេត្តបាត់ដំបងហើយខ្ញុំកំពុងតែសេរីត្រូនដើម្បីថតទិដ្ឋភាពជុំវិញទីតាំងនេះចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាជាត្រូនមកដល់ក្នុងភូមិហ្នឹងបងប្អូនភូមិដល់ឡៃសាលារៀនបងប្អូនបាទខ្ញុំជាពីដើមភូមិរហូតដល់សាលារៀនរហូតដល់វត្តហើយបងប្អូនអញ្ចឹងខ្ញុំជាត្រូននេះចេញពីខាងទិសខាងកើតមកទិសខាងលិចយើងទៅត្រង់ទៅខាងលិចយើងជិះទៅត្រង់រហូតគឺដល់ខាងរូងជ្រៃហ្នឹងបងប្អូនបាទអញ្ចឹងខ្ញុំជាត្រូនយឺតៗឲ្យបងប្អូនទាំងអស់គ្នាទស្សនាហើយខ្ញុំមិនសូវជាអធិប្បាយចែកជូនបងប្អូនទាំងអស់គ្នាទស្សនាទេព្រោះក្នុងភូមិនេះខ្ញុំពជាត្រូននេះក្នុងនេះក្នុងភូមិព្រះពលាតែម្ដងបងប្អូនបាទអញ្ចឹងខ្ញុំមិនសូវជាអធិប្បាយថាកន្លែងនេះកន្លែងណាកន្លែងណាទេព្រោះខ្ញុំអត់ស្គាល់ច្បាស់ដែរអញ្ចឹងវីដេអូនេះមានរយៈពេលរហូតដល់ទៅ21នាទីអញ្ចឹងទើបតែបាន10នាទីជាងទេនៅច្រើននាទីទៀតខ្ញុំជាត្រូនយឺតៗដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាបានទស្សនាពីទេសភាពនៅខាងភ
ូមិព្រះពលាឃុំរូងជ្រៃស្រុកថ្មកូននេះបាទនៅខ្ញុំជាត្រូនមកដល់ចុងភូមិវិញបងប្អូនចុងភូមិនៅខាងទិសខាងលិចបងប្អូនហើយផ្លូវនេះយើងអាចធ្វើដំណើរទៅចេញពីខាងផ្លូវប្របៃទៅខាងឆ្វេងដែរយើងអាចធ្វើដំណើរចេញទៅដល់ខាងភូមិស្នួលកោងបាទឃុំបឹងព្រីងស្រុកថ្មកូលខេត្តបាត់ដំបងហើយមកត្រង់ទៅខាងរូងជ្រៃនៅខាងភូមិថ្នល់បាត់ថ្នល់អីបាទជឿអ្នកមីងបាទ
លាវហ៊ួនលាវហឿងនេះគឺទស្សនវិភាពនៅខាងភូមិព្រះពលាឃុំរូងជ្រៃស្រុកថ្មកុលខណ្ឌបាត់ដំបងខ្ញុំមកផ្ដិតទស្សនវិភាពរដងគឺខាងមីងលាវហ៊ួនលាវហឿងក៏ឲ្យមកខ្ញុំផ្ដិតមកផ្ដិតទស្សនវិភាពនៅទីតាំងនេះតែក្នុងខាងនេះគឺលោកពូសំណាងទីវិញម្ដងបាទក៏រស់នៅសហរដ្ឋអាមេរិកក៏បានផ្ញើលុយជូនបងប្អូនគាត់ដែរបាទអញ្ចឹងខ្ញុំក៏រកបងប្អូនគាត់ក៏ឃើញនៅទីតាំងនេះដែរជិតជិតគ្នាទេនៅជិតវត្តព្រះពលាបាទឥឡូវយើងក៏លេងមើលទស្សនវិភាពវាស្រែវាស្រែដែលមិនទាន់មានស្រែមិនទាន់មានស្រូវបងប្អូនដោះទេព្រោះហើយបងប្អូនគេព្រោះសាបអស់ហើយតែស្រូវអត់ទាន់ដោះទេដោយសារមេឃវាអត់សូវមានភ្លៀងហើយនៅខាងមុខនោះគេហៅមានភូមិហើយជាភូមិរូងជ្រៃបងប្អូនខ្ញុំអាចបានទៅដល់ទីតាំងនោះទេបងប្អូនមកជាមួយខ្ញុំមានឱកាសខ្ញុំជិះថតទស្សនវិភាពតាមនឹងឲ្យបងប្អូនទាំងអស់គ្នាទស្សនាសាជាថ្មីម្ដងទៀតអូនៅក្នុងមានភូមិមួយទៀតនោះភូមិតូចនៅក្នុងដបនៅភូមិស្អីទេបងប្អូនខ្ញុំដែរបានទៅដល់ទីនោះទេហើយនៅខាងនេះគឺភូមិធ្នោបបាត់ភូមិអីហ្នឹងបងប្អូននេះថតផ្លែឃើញភូមិធ្នោបបាត់ច្បាស់ចេះចឹងខ្ញុំឡើងត្រូលនឹងកំពង់ហើយរៀបខ្យល់ហើយបងប្អូនចឹងរៀបកើរូបភាពហើយទៅខាងមុខនោះគឺភូមិពេញពងត្រោលវីស្រុកបវលខេត្តបាត់ដំបងហ្នឹងមកចឹងខ្ញុំជាត្រូលផ្ដាច់យកទស្សនវិជ្ជាស្រែបងប្អូនមើលសិនហើយបងប្អូនឃើញទស្សនវិជ្ជាស្រែនៅតំបន់នេះដែលមិនទាន់មានស្រុកដោះហើយកន្លែងខ្លះគេអត់ទាន់បានភ្ជួររាស់ដែរកន្លែងសសហ្នឹងគឺគេអត់ទាន់ភ្ជួររាស់ទេអាសាវិជ្ជាគេមិនទាន់ភ្ជួររាស់វាអត់នៅវាឃើញវិជ្ជាឡើយបងប្អូនដោយសារអត់មានភ្លៀងអត់មានភ្លៀងហើយអត់មានទឹកទៀតបងប្អូនទឹកមានតែបាតប្រឡាយទេបើយើងឃើញគឺភ្នំតូចភ្នំធំនៅឆ្ងាយនោះបងប្អូនបាទយើងមើលឃើញច្បាស់ចេះបាទមកគឺវាស្រែនៅជាប់នឹងភូមិនេះបងប្អូនមកជិះវីដេអូខ្ញុំក៏ចុះដល់ទីបញ្ចប់ផងដែរបងប្អូនបាទអញ្ចឹងបាទមុនដល់ទីបញ្ចប់ខ្ញុំបាទវិជ្ជរិនបាទក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតាណាមកណាជួបតែសុខសวัสดิភាពតាមផ្លូវរកស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរហើយកុំភ្លេចរងចាំតាមដានទស្សនាវីដេអូថ្មីថ្មីជាច្រើនទៀតផងដែរខ្ញុំនឹងថតទស្សនភាពផ្សេងផ្សេងបាទចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃផងដែរកុំភ្លេចរងចាំតាមដានទស្សនាវីដេអូបាទខ្ញុំថតទស្សនភាពនៅខាងភ្នំតូចបងប្អូនខាងភ្នំតូចនិងនៅខាងភូមិបងព្រីងបាទខ្ញុំក៏ថតទស្សនភាពចែកជូនដល់លោកពូបាទក៏ដូចជាបងប្អូនទាំងអស់គ្នាបានទស្សនានៅវីដេអូក្រោយផងដែរបាទកុំភ្លេចជួយគាំទ្រនៅឆ្នែល YouTube ខ្ញុំបាទគ្រាន់តែចុច Subscribe អ្នកមួយបាទដើម្បីបាទផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីថ្មីជាបន្តទៀតចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាបាទឥឡូវវីដេអូខ្ញុំបានដល់ទីបញ្ចប់ហើយពេលនេះខ្ញុំបាទវិជ្ជរិនបាទក៏សូមអរគុណបាទសូមជម្រាបលា